ទីហ៊ានឡាវបន្ថែមកម្លាំងកាន់តែច្រើននៅតាមព្រំដែនកម្ពុជាឡាវខណៈប្រធានរដ្ឋឡាវនិងមកបំពេញចតកិច្ចនៅភ្នំពេញនាសប្តាហ៍ក្រោយសំណុំរឿងរបស់លោកកឹមសុខព្រះអង្គបុត្របន្ទិញរៀបចំបង្ការមូលនិធិនិងស្វែងរកមេធាវីរដ្ឋាភិបាលបង្ហាញពីវិធានការទប់ស្កាត់នៃតម្លាយស្រូវអង្គរអាមេរិកសន្យាថានៅតែជាសម្ព័ន្ធមិត្តអឺរ៉ុបខណៈរុស្ស៊ីប្រឹងបញ្ចុះបញ្ចូលឲ្យងាកទៅកាន់ខ្លួនចិនអាការនាំចូលជួ
ប៊ុនយ៉ាងវរជិតនិងមកបំពេញទស្សនកិច្ចនៅកម្ពុជានាសប្តាហ៍ក្រោយនេះដំណើរទស្សនកិច្ចនៅកម្ពុជានាសប្តាហ៍ក្រោយដែលនឹងផ្ដើមពីថ្ងៃទី 22ដល់ថ្ងៃទី 23ខែកុម្ភៈនោះលោកប៊ុនយ៉ាងវរជិតនឹងធ្វើការចូលគាល់ព្រះមហាក្សត្រព្រមទាំងជួបសម្ដែងការគួរសមជាមួយនឹងលោកនាយករដ្ឋមន្ត្រីកម្ពុជាផងដែរ តាក់ទងទៅនឹងបញ្ហាសំណុំរឿងរបស់លោកទឹមសុកវិញបន្ទាប់ពីលោកកឹមសុកអ្នកវិភាគបញ្ហានយោបាយនិងសង្គមត្រូវបានតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនកាលពីថ្ងៃសុក្រឡងមកនោះព្រះអង្គបុត្របុន្ទីងបានអះអាងប្រាប់វិសុប្រាប់បារាំងអន្តរជាតិ RFI កាលពីថ្ងៃសៅរ៍ម្សិលមិញថាព្រះអង្គកំពុងតែរៀបចំបង្កើតមូលនិធិកឹមសុកនិងស្វែងរកមេធាវីដើម្បីការពារក្តីព្រះអង្គបុត្របុន្ទីងដែលជាស្ថាបនិកបណ្ដាញប្រសង់ឯករាជ្យដើ
លោកកឹមសុខមិនចង់ឲ្យក្រុមគ្រួសាររបស់លោកមកជាប់ជំពាក់នឹងរឿងរ៉ាវក្តីក្តាំដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាដើមម្ដងទេនេះបើតាមអ្វីដែលប្រតិជនបុត្របន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធម៌សង្គមមានសង្ឃដីកាប្រវត្តិជប្រាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះដូច្នេះហើយទើបបានជាលោកកឹមសុខប្រគល់សិទ្ធិប្រគេនព្រះអង្គបុត្របន្ទិញទាំងស្រុងដើម្បីចាត់ចែងការងារនានាដែលពាក់ព័ន្
ដែលប្តឹងទាសំណងបានដាក់សំណើសុំពន្យារពេលសវនកាដោយសារតែគ្មានមេធាវីការពារក្តីនៅឡើយទេការពីថ្ងៃទី15ខែកុម្ភៈលោកកឹមសុខបានចូលទៅបំភ្លឺនៅតុលាការនៅថ្ងៃទី17ខែកុម្ភៈនិងក្រោយមកត្រូវតុលាការក្រុងភ្នំពេញបដិសេធអ្នកវិភាគរងបណ្តឹងលោកកឹមសុខបានចូលទៅបំភ្លឺនៅតុលាការនៅថ្ងៃទី17ខែកុម្ភៈនិងក្រោយមកត្រូវតុលាការក្រុងភ្នំពេញសម្រេចឃុំ
ខ្លួនក្រោមបទចោតញុះញង់ឲ្យប្រព្រឹត្តបទអុក្រិតជាអាតនិងបទបរិហាកេជាសាធារណៈសម្រាប់ព្រះអង្គបានបន្ទេញការស្វែងរកមេធាវីការពីក្តីជូនលោកកឹមសុខនិងត្រូវការពេលបន្តិចខណៈព្រះអង្គមិនមានភាពចំណានខាងនីតិវិធីច្បាប់យ៉ាងណាក៏ដោយព្រះអង្គនឹងសម្រេចការងារនេះឲ្យបានឆាប់តាមដែលធ្វើទៅបានមុនពេលជួបសួរសុខទុក្ខលោកកឹមសុខនៅប៉ុនធនាគារនាសប្តាហ៍ក្រោយជាការកត់សម្គាល់ជំនួញបញ្ហានេះ លោកមេធាវីសំសុគងបានអះអាងប្រវត្តិជីវរងថាលោកស្ម័គ្រចិត្តជួយការពារក្តីជូនលោកកឹមសុខប៉ុន្តែក្រុមថ្ងៃសៅរ៍នេះមិនទាន់មានសំណើផ្លូវការណាមួយសូមឲ្យលោកមេធាវីសំសុគងជួយការពារក្តីឲ្យលោកកឹមសុខនៅឡើយទេ ហើយផលទៅទៀតដែលចោតប្រកាន់លោកកឹមសុខពីបទញុះញង់ចំណែកបទបរិហាគេក៏មិនដល់ឋានៈដាក់ពន្ធនាគារដែរបើតាមយោបល់របស់លោកអ៊ូវិរៈអ្នកវិភាគបញ្ហាសង្គមនយោបាយមួយទៀតនោះបានដែលធ្វើការក្នុងផ្នែកសង្គមស៊ីវិលជាច្រើនឆ្នាំមកដែរថាបទល្មើសបរិហាគេគូគួរតែមានអយុត្តិការឲ្យសម្រួលជួបជុលគ្នាដូចជាការប្តឹងឲ្យសុំទោសជាសាធារណៈការប្តឹងឲ្យដកពាក្យសម្ដីដែលបាននិយាយជ្រុលជ្រួសនោះវិញឬក៏ប្តឹង ទីមួយតើបញ្ហាសកលសាធារណៈនឹងសាបនសាធារណៈនឹងមានធ្វើជាគម្រីជាសកលសាធារណៈហ្នឹងការបោះស្រាយគឺជាបទបរិហារគេហ្នឹងតើសកលសាធារណៈនឹងសាបនសាធារណៈគេត្រូវបោះស្រាយទៅគម្រីជាតិហើយបើសិនជានឹងគ្រួសារឯកជននឹងរោគទីឯកជនតូចតាចអាហ្នឹងគឺមិនអាចបោះស្រាយបោះស្រាយតាមគិតទេបើសិនជាអ្នកសាធារណៈយើងបោះស្រាយគម្រីជាហ្នឹងគឺមើលទៅมันមានបញ្ហាទេប៉ុន្តែសំណួរសួរថាបទបរិហារគេគួរលុបចោលឬមិនគួរលុបចោលទេគួរទៅមានហើយម
បាទក្រោយពីមានការចាប់ខាន់ខ្លួនលោកកឹមសុខគឺមានការចោទជាសំណួរដែលថាតើហេតុអ្វីបានជាការវិភាគឬក៏ការបញ្ចេញមតិបានខ្លាយទៅជាការញុះញង់និងបរិហាគេទៅវិញលោកនេះនឹងបានស្ដាប់ព័ត៌មាននេះពីស្ដានៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ អាញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនបានឲ្យដឹងថានាពេលនេះអាញាធរបានរំដោះតំបន់ត្រពាំងឈូកចេញពីការគម្រាមកំហែងដោយសារសកម្មភាពពាក់ព័ន្ធនឹងបណ្ដាមើលគ្រឿងញៀនគ្រប់ប្រភេទបានហើយប៉ុន្តែមិនអាចធានាប្រសិទ្ធភាពមួយរយភាគរយនៅឡើយទេសកម្មភាពរំដោះតំបន់ត្រពាំងឈូកនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនលើកទី1ក្នុងរយៈពេល6ខែតាមឆ្នាំ2
ដែលបានបញ្ជាក់ថាអាជ្ញាធរបានត្រួតត្រាតំបន់ត្រពាំងឈូកហើយប៉ុន្តែប្រសិទ្ធភាពមួយរយភាគរយនោះលោកមានវិរិទ្ធមិនអាចបញ្ជាក់បានទេអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាក្រៅពីតំបន់ត្រពាំងឈូកអាជ្ញាធរក៏បានរកឃើញថាតំបន់មួយចំនួនទៀតក្នុងរាជធានីភ្នំពេញដែលជាទីតាំងជួញដូរគ្រឿងញៀនហើយតំបន់ទាំងនោះមានដូចជាតំបន់បង្កក់
ปีปอนด์ดับดับปีนี้อาญาทอเนื่องประชุมสำรับหรือเวดำไล่ถาตีตั้งนามมุ้ยดาจีจมรกทุ่มในกรมเนี่ยชวนโลกเรื่องเงียนขนมที่กรมพรหมเป่งลงบรรทัดทานเปิดขังมุกนี้อาญาทอหนึ่งประชุมสำรับหรือเวดำไล่ถาตีตั้งนามมุ้ยดาจีจมรกทุ่มในกรมเนี่ยชวนโลกเรื่องเงียนขนมที่กรมพรหมเป่งลงบรรทัดทานเปิดขังมุกนี้อาญาทอหนึ่งประชุมสำรับหรือเวดำไล่ถาตีตั้งนามมุ้ยดาจีจมรกทุ่มในกรมเนี่ยชวนโลกเรื่องเงียนขนมที่กรมพรหมเป่งลงบรรทัดทานเปิด
ដែលបានលើកឡើងថាអញ្ញាធិបតេយ្យប្រជាជនប្រឆាំងគ្រឿងញៀននិងសាងសង់មជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀនលើផ្ទៃដីមួយ២ហិកតានៅក្នុងខេត្តព្រះសីហនុនៅខេត្តកំពង់ផែនេះប៉ុន្តែបើតាមលោកមាសវិរិទ្ធរហូតមកដល់ពេលនេះការដ្ឋានមិនទាន់បានចាប់ផ្ដើមនៅឡើយទេ និយាយអំពីបញ្ហាប្រឈមរបស់កសិករកម្ពុជាវិញបន្ទាប់ពីដំឡៃស្រូវអង្គរកម្ពុជាបានចាប់ផ្ដើមធ្លាក់ចុះតាំងពីពាក់កណ្ដាលខែកញ្ញាក្នុងឆ្នាំ2016មកថ្មីៗនេះភាគីពាក់ព័ន្ធបានដាក់ចេញនៅផែនការមួយចំនួនដើម្បីស្រោចស្រង់ដំឡៃស្រូវអង្គរកម្ពុជាឲ្យបានទាន់ពេលវេលាវិធានការទាំងនោះគឺផ្ដោតសំខាន់ទៅលើការជំរុញការ ប្រមូលទិញស្រូវនិងសម្ងួតស្រូវទុកនេះរដូវប្រមូលផលតែសម្រាប់អ្នកជំនាញបានបន្ថែមយោបល់ថារដ្ឋាភិបាលគួរតែយកចិត្តលើកទុកដាក់លើដំឡៃប្រកួតប្រជែងថ្លៃដើមនិងការរកទីផ្សារសម្រាប់នាំចេញរយៈពេលវែងយើងស្ដាប់អ៊ីងកំហុង ការដាក់ចេញនូវវិធានការថ្មីដើម្បីលើកស្ទួយដំឡៃស្រូវអង្គរកម្ពុជាឲ្យបានទាន់ពេលវេលារួមមានការបន្តលុបបំបាត់គ្រប់គ្រងចុះជួញនិងការបង់ប្រាក់ក្រៅផ្លូវការការសម្រាប់សម្រួលជាមួយសមាគមធនាគាររដ្ឋនិងសមាគមមីក្រូហិរញ្ញវត្ថុដើម្បីបញ្ចុះអត្រាការប្រាក់បន្ថែមទៀតនិងផ្តល់ភាពអនុគ្រោះដល់កសិករពេលជួបការលំបាកផ្សេងៗ ក្នុងនោះក៏មានដែរការសម្រាប់សម្រួលជាមួយប្រទេសជិតខាងឲ្យបន្តទិញកសិផលពីកម្ពុជានិងខិតខំបើកទីផ្សារជាមួយប្រទេសដទៃទៀតក្រៅពីដៃគូប្រជាកម្មដែលមាននាពេលបច្ចុប្បន្នបន្ថែមពីលានិទានរដ្ឋាភិបាលក៏បានជំរុញការប្រើប្រាស់កម្មវិធីពិសេសរបស់រាជរដ្ឋាភិបាលដែលមានទឹកប្រាក់ចំនួន 27 លានដុល្លារអាមេរិកក្នុងការជំរុញការប្រមូលទិញស្រូវនិងការនាំចេញ ហើយក៏មានដែរការជំរុញគម្រោងវិនិយោគពិសេសរបស់រដ្ឋាភិបាលនៅក្នុងទំហំប្រមាណ15លានដុល្លារសម្រាប់បង្កើតសមត្ថភាពលសម្ងួតនិងឃ្លាំងស្តុកសូមបញ្ជាក់ថាវិធានការដាក់ចេញការទប់ស្កាត់ដំណ័យស្រើអង្គនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដឹកនាំដោយលោកអូនពាន់មនីរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី16កុម្ភៈ តែគណៈកណ្ដាលសម្រាប់លោកហ៊ុនឡាក់អនុប្រធានសហព័ន្ធស្រីអង្គរកម្ពុជាមានចំណបល់ថារដ្ឋាភិបាលគួរតែជឿជិតទុកដាក់ទៅលើការប្រកួតប្រជែងតម្លៃថ្លៃដើមតម្លៃថ្លៃដើមដែលអង្គរកម្ពុជាសម្រេចបានមានតម្លៃខ្ពស់ជាងប្រទេសវៀតណាមនិងថៃសម្រាប់ការនាំចេញម្យ៉ាងទៀតទីផ្សារនៃការនាំចេញអង្គរកម្ពុជាមានរយៈពេលខ្លីដែលផ្ទុយពីប្រទេសជិតខាងកម្ពុជាបានចុះកិច្ចព្រមព្រៀងនៅក្នុងការនាំចេញរយៈពេលយូរ គូរំលឹកថាកម្ពុជាក្នុងឆ្នាំ2016បានជួបប្រទះវិបត្តិនៃតម្លៃស្រូវធ្លាក់ចុះមិនធ្លាប់មានដោយមូលហេតុរបស់រដ្ឋាភិបាលអះអាងថាកសិករផលិតលើសការរំពឹងទុកកាលនោះក៏មានដែរបាតកម្មចាក់ស្រីចោលនៅខេត្តបាត់ដំបងទាមទារឲ្យរដ្ឋាភិបាលដោះស្រាយលើបញ្ហាតម្លៃស្រូវធ្លាក់ចុះនេះជាបន្ទាន់ហើយរដ្ឋាភិបាលក៏បានបញ្ចេញថាវិការ 27 លានដុល្លារដោះស្រាយលើបញ្ហានេះដែរ សម្ព័ន្ធទន្លេកម្ពុជានៃវេទិកាអង្គការមិមិរដ្ឋាភិបាលស្ដីពីកម្ពុជាបានបង្ហាញការព្រួយបារម្ភពីគម្រោងសាងសង់ទំនប់វារីអាកាសនីបាក់បេងស្ថិតនៅលើទួលមេនៃដងទន្លេមេគង្គនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃសុក្រសម្ព័ន្ធទន្លេកម្ពុជាបានស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាចានចោលសំណើសាងសង់ទំនប់វារីអាកាសនីរបស់ឡាវនេះព្រោះទំនប់នេះនឹងធ្វើឲ្យប៉ះពាល់ដល់លំហូរទឹកធនធានជលផលប្រព័ន្ធជីវៈចម្រុះព្រ
នរោត្តមសីហមុនីនិងសម្តេចម៉ែនរោត្តមមុនីនេះនាងល្ងាចមិញនេះបានយាងទៅសម្ពោធការបញ្ចាំងខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់បារបស់ខ្ញុំនៅឯខេត្តសៀមរាបខ្សែភាពយន្តមួយនេះដឹកនាំរឿងដោយផលិតករដ៏ល្បីល្បាញរបស់ហូលីវូដគឺអ្នកនាងគឺលោកស្រីអាន់ជេលីណាជូលីនៅក្នុងសនសុទ្ធសារព័ត៌មានមុនការដាក់បញ្ចាំងខ្សែភាពយន្តនេះជាលើកទី1នោះលោកស្រីអាន់ជេលីណាជូលីដែលជាកូនដែលមាន កូនប្រុសចិញ្ចឹមម្នាក់ឈ្មោះថាម៉ាដុកជាជនជាតិខ្មែរបានបញ្ជាក់ថាខ្សែភាពយន្តមួយនេះគឺជាខ្សែភាពយន្តដែលមិនផ្ដោតតែទៅលើបញ្ហាសង្គ្រាមនោះទេប៉ុន្តែចង់បញ្ជាក់ពីក្តីស្រឡាញ់ចំពោះគ្រួសារ ព្រឹកនេះដល់ចេញពីតំណែងតំណងរវាងអាមេរិកអឺរ៉ុបនិងរុស្ស៊ីនៅក្នុងជំនួបកំពូលអន្តរជាតិនៅទីក្រុងម៉ូនីកស្ដីពីបញ្ហាសន្តិសុខនៅថ្ងៃសៅរ៍ម្សិលមិញនេះស្ទើរតែបានខ្វាយទៅជាទីកន្លែងប្រកាសអំពីវនីយអំពីគោលជំហរនៃប្រទេសមហាអំណាចនៅក្នុងបរិបទវិបត្តិរវាងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងរុស្ស៊ីលោកអនុប្រធាននាយកប្រដ័យអាមេរិកបានប្រកាសថាអាមេរិកនឹងនៅតែជាសម្ព័ន្ធមិត្តដ៏សំខាន់បំផុ
ដែលបានបង្ហាញពីសោកនៃតំបន់អន្តរឡង់ទឹកខាងជើងដែលឡែកលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីវិញបាននិយាយថាបាននិយាយនៅក្នុងន័យផាត់អឺរ៉ុបចោលថារុស្ស៊ីចង់ឲ្យអាមេរិកនិងរុស្ស៊ីគៀកស្មើគ្នាឲ្យបានជិតស្និទ្ធតែពីនេះដោយឈរលើផលប្រយោជន៍ជាក់ស្ដែងដើម្បីរក្សាស្ថិរភាពសកលលោកយើងស្ដាប់មុំពីសៃ ជាច្រើនសប្តាហ៍មកហើយដែលរដ្ឋាភិបាលថ្មីរបស់សហរដ្ឋអាមេរិកនិយាយមិនប្រកាសម្ដងអញ្ចេះម្ដងអញ្ចោះតាក់ទិនទៅនឹងគោលជំហររបស់សហរដ្ឋអាមេរិកនៅចន្លោះអឺរ៉ុបនិងរុស្ស៊ីទីបំផុតលោកMike Pence អនុប្រធានាធិបតីអាមេរិកបានថ្លែងនៅទីក្រុងមុននេះថាចំណងសម្ព័ន្ធមិត្តរវាងអាមេរិកនិងអឺរ៉ុបគឺគ្មានអ្វីអាចមកបំបែកបានទេអាមេរិកនៅតែជាមិត្តនិងបន្តដើរតួនាទីក្នុងការការពារសន្តិសុខក្នុងក្របខ័ណ្ឌអង្គការស
ដែលអាចផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកយ៉ាងណាមិញតេតិនទៅនឹងវិបត្តិអ៊ុយក្រែនលោកមៃផែនបាននិយាយថាលោកប្រធានាធិបតីដូណាល់ត្រាំនៅតែជឿជាក់ថាគេអាចមានលទ្ធភាពទាមទារឲ្យរុស្ស៊ីគោរពកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងមីនសម្ដីរបស់លោកអនុប្រធានាធិបតីអាមេរិកហាក់មានខ្លឹមសារធ្វើឲ្យមហាអំណាចនៅអឺរ៉ុបមានការកក់ក្ដៅក្នុងចិត្តតែយ៉ាងណាក៏ដោយសម្រាប់លោកយ៉ាងម៉ាកេរូរដ្ឋ
ដែលចារុស៊ីថាមានបំណងបំផ្លាញស្ថិរភាពនយោបាយសកលលោកលោកបន្តថាតាមការពិតគឺប្រទេសទាំងនោះដែលនៅតែក្រែងនលនៀលមិនព្រមមើលពីកំហុសនឹងចំណុចអវិជ្ជមានរបស់ខ្លួនលោករដ្ឋមន្ត្រីរុស៊ីបន្តថារុស៊ីគ្មានចង់បានអ្វីក្រៅពីសម្ព័ន្ធភាពប្រកបដោយសមភាពជាមួយសហរដ្ឋអាមេរិកនោះទេដើម្បីរក្សាស្ថិរភាពសកលលោកសម័យថ្មីនេះក្នុងន័យនេះលោកសេហ្គីឡាហ្វចង់សម្ដៅថាមានតែមហាអំណាចពីរទេគឺអាមេរិកនិងរុស៊ីដែលត្
ប្រទេសអាល្លឺម៉ង់នៅថ្ងៃសៅរ៍ម្សិលមិញនេះដែរលោកស្រីអេនជេឡាម៉ាហ្គែលប្រមុខអបរដ្ឋរដ្ឋាភិបាលនៃប្រទេសអាល្លឺម៉ង់បានអំពាវនាវកុំឲ្យប្រទេសមហាអំណាចទាំងអស់ប្រកាន់គោលជំហរអាត្មានិយមបែបបិទទ្វារនៅតែម្នាក់ឯងសម្ដីនេះគឺលោកស្រីមីកែលបាននិយាយនៅចំពោះមុខរបស់លោកអនុប្រធាននាយកប្រដ័យអាមេរិកមៃផែនតំណាងឲ្យរដ្ឋាភិបាលអាមេរិកថ្មីរបស់លោកដូណាល់ត្រាំលោកស្រីមីកែលក៏បានថ្លែងថាវ
Young well more chap around beating at the no ruin chen nung protego rick hang chin, the knung number one as see young win. Tai chen, dam, drum lane, ban, nung to word about protego rick hang chin, haru, no tie sign, massaman nichen, ban proca a roll group car, norm chose chunt more, more be protego rick hang chin chap beat high at 30, dop from bull high compare nick to third time at long. Nee by young tam secret line car dog clay, robot crossup in little camp chen, jin snap in sockman. ក្រសួងពាណិជ្ជកម្មចិនបានបញ្ជាក់ថាការផ្អាកការនាំចេញមានសុពលភាពភ្លាមនិងរហូតដល់ថ្ងៃទី31ធ្នូឆ្នាំ2017ប៉ុន្តែក្រសួងបានបដិសេធហេតុផលនិងការបញ្ជូនបំភ្លឺអ្វីទាំងអស់តាក់ទងទៅនឹងការសម្រេចចិត្តរបស់អាជ្ញាធរនាពេលនេះបាទតាមភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយងហាប់កាលពីសប្តាហ៍មុនបានគូបញ្ជាក់ថាការមានដឹកជញ្ជូនថ្មមកពីកូរ៉េខាងជើងជាច្រើនត្រូវបានបណ្តេញចេញមិនអោយឡើងចូលចតកំពង់ផែចិ
ចិនបានចេញសេចក្តីថ្លែងការណ៍អំពីវិន័យឲ្យសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍អំពីវិន័យឲ្យសមាជិកក្រុមប្រឹក្សាទាំងអស់ប្រឹងប្រែងអនុវត្តទណ្ឌកម្មប្រឆាំងនឹងកូរ៉េខាងជើង សូមបញ្ជាក់ថាចិនធ្លាប់បានប្រកាសកាលពីខែមេសាឆ្នាំ2016ថានឹងផ្អាកការនាំរ៉ែស៊ុងថ្មដើម្បីជាការអនុវត្តតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មលើរបបក្រុងព្យុងយ៉ាងកុំឲ្យមានចំណូលទៅបំពន់កម្មវិធីនុយក្លេអ៊ែរកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2016ចិនក៏បានផ្អាកការនាំចូលរ៉ែស៊ុងថ្មពីព្យុងយ៉ាងម្ដងរយៈពេល20ថ្ងៃក្រោយពេលដែលក្រុមប្រឹក្សាសន្ត
ក្បៀសប្រាំបួនលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំចាប់ពីឆ្នាំ2015ដល់6ទៅពលគឺ60%តិចជាង2000ដល់5នៅក្នុងឆ្នាំ2016កូរ៉េខាងជើងគឺជាប្រទេសផ្គត់ផ្គង់រ៉ែស៊ុងថ្មឲ្យចិន តាមនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់ឡើងវិញរបស់ស៊ុនមីសាលោកកឹមជុងណាមបងប្រុសម្ដាយទីតេនៃប្រមុខផ្ដាច់ការកូរ៉េខាងជើងកឹមជុងអ៊ុនត្រូវបានគេលួចធ្វើឃាតនៅអាកាសយានដ្ឋានអន្តរជាតិកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីរហូតមកដល់ថ្ងៃព្រហស្បតិ៍នេះប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនស្ត្រីម្នាក់ទៀត
ហើយមកឡេស៊ីបានយល់ព្រមតែត្រូវរងចាំឲ្យមានដំណើរការនីតិវិធីចប់សពគ្រប់ជាមុនសិនសូមស្ដាប់សេចក្តីរាយការណ៍របស់សេងឌីណាដែលវិទ្យុយើងបានចាប់ផ្សាយយោងតាមមន្ត្រីប៉ូលីសម៉ាឡេស៊ី ស្ត្រីជាជនសង្ស័យទី២នៅក្នុងសំណុំរឿងធ្វើឃាតលោកគីមចុងណាមត្រូវបានចាប់ខ្លួននៅប្រមាណជាម៉ោង២រំលងអធ្រាត្រឈានចូលថ្ងៃព្រហស្បតិ៍ហើយស្ត្រីរូបនេះមានកាន់នឹងឃាតឆ្លងដែនឥណ្ឌូនេស៊ី គឺខុសពីស្ត្រីជាជនសង្ស័យទីមួយដែលកាន់នឹងឃាតឆ្លងបានវៀតណាមហើយដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃពុធជនសង្ស័យទាំងពីររូបនេះត្រូវបានប៉ូលីសសម្រេចឃុំខ្លួនរយៈពេល៧ថ្ងៃដើម្បីធ្វើការស៊ើបអង្កេតមុននឹងបញ្ជូនខ្លួនទៅអន្តរការណ៍ហើយប៉ូលីសក៏បានដាក់ផងដែរថាជនសង្ស័យផ្សេងទៀតអាចនឹងត្រូវចាប់ខ្លួននៅថ្ងៃប្រហ័នេះគួររំលឹកឡើងវិញថាការពីថ្ងៃពុធម្សិលមិញប្រមុខទីភ្នាក់ងារចារកិច្ចកូរ
ដោយសារតែរដ្ឋាភិបាលអាមេរិកក៏បានលើកឡើងផងដែរពីការជាប់ពាក់ព័ន្ធរបស់រដ្ឋាភិបាលក្រុងជុងយ៉ាងក្នុងការស្លាប់របស់លោកគីមជុងណាមបើយោងតាមទីភ្នាក់ងារព័ត៌មានបារាំង អញ្ញាធម្មាលីស៊ីបានឆ្លើយតបទៅវិញថាហេតុការណ៍បានកើតឡើងនៅក្នុងទឹកដីម៉ាឡេស៊ីដូច្នេះគេចាំបាច់ត្រូវតែអនុវត្តច្បាប់ម៉ាឡេស៊ីហើយច្បាប់ម៉ាឡេស៊ីគឺតម្រូវឲ្យមានការធ្វើកោសវិច័យនៅថ្ងៃប្រហ័នេះឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាដំណើររដ្ឋាភិបាលកូរ៉េខាងជើងពិតជាបានស្នើសុំយកសារសពលោកគីមជុងណាមទៅវិញប៉ុន្មានហើយលោកក៏បានបញ្ជាក់ផងដែរថាម៉
ហើយការធ្វើកសោតវិจัยក៏ត្រូវបានធ្វើឡើងរួចហើយដែរក៏ប៉ុន្តែមកទល់នឹងពេលលទ្ធផលនៃការធ្វើកសោតវិจัยនេះនៅមិនទាន់ត្រូវបានប្រកាសឲ្យដឹងនៅឡើយនោះទេ
ដែលឥណ្ឌាវិញជាអាស៊ីខាងត្បូងមួយនេះបានជាប់ចំណាត់ថ្នាក់នៅក្នុងប្រវត្តិសាស្ត្រដោយបានបាញ់បង្ហោះប្រកបដោយជោគជ័យនៅផ្កាយរណបចំនួន ចំពោះបញ្ហាកូរ៉េខាងជើងវិញក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិដែលបានជួបប្រជុំគ្នាជាបន្ទាន់កាលពីយប់ថ្ងៃច័ន្ទទី13កុម្ភៈតាមសំណើរបស់សហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងបានសម្រេចជាឯកច្ឆន្ទកោតទូកាបាញ់បង្ហោះមីស៊ីលរបស់កូរ៉េខាងជើងនិងបានស្នើសុំឲ្យសមាជិកក្រុមប្រឹក្សាទាំងអស់បង្កើនកិច្ចខិតខំប្រឹងប្រែងអនុវត្តទណ្ឌកម្មលើភ្ជុងយ៉ាងនេះទំនងជាសារដែលក្រុមប្រ
ជាមួយគ្នានេះផងដែរលោកសំរងពាក់បានអំពាវនាវឲ្យសមាភិកីចិនជួយប្រោមគ្រប់មជ្ឈបាយដើម្បីទប់ទល់កូរ៉េខាងជើងដែលបានសារល្បងមីស៊ីលរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានប្រកាសធានាការពារជប៉ុននិងកូរ៉េខាងត្បូងពីការគំរាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងផងដែរសូមស្ដាប់សេចក្ដីរាយការណ៍របស់ឈិងបុផាដែលវិទ្យុយើងបានចាប់ផ្សាយ រដ្ឋមន្ត្រីការបរទេសអាមេរិកបានឆ្លៀតយកជំនួបដឹកទីមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនដើម្បីនិយាយពីបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅថ្ងៃសុក្រម្សិលមិញនៅក្នុងជំនួបទ្វេភាគីជាមួយនឹងលោកវ៉ាងយីនៅក្រៅក្របខណ្ឌកិច្ចប្រជុំលីមភៃប្រមុខការបរទេសអាមេរិកលោករិចធីលសុនបាននិយាយថាការគម្រាមកំហែងហើយនិងគ្រោះថ្នាក់នៃកម្មវិធីមីស៊ីលនុយក្លេអ៊ែររបស់កូរ៉េខាងជើងមានកាន់តែខ្លាំងឡើងៗ
ដើម្បីទប់ស្កាត់កាត់បន្ថយចរិតចង់បង្កអស្ថិរភាពនៅក្នុងតំបន់របស់កូរ៉េខាងជើង គរុំលឹកជូនថាចិនដែលជាសម្ព័ន្ធមិត្តសំខាន់មួយរបស់កូរ៉េខាងជើងមិនសូវតឹងតែងដាក់គំនិតទៅលើកូរ៉េខាងជើងនោះទេ ក៏ប៉ុន្តែយ៉ាងណាក៏ដោយចិនតែងតែចេញមុខប្រឆាំងទៅនឹងការបាញ់សារបស់មីស៊ីលហើយនឹងក្របបាញ់នុយក្លេអ៊ែរហើយនឹងធ្លាប់ផងដែរបោះឆ្នោតគ្រប់គ្រងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិដែលបានដាក់ទណ្ឌកម្មចំនួន 6 លើកទៅលើកូរ៉េខាងជើង តាមអ្នកជំនាញមីស៊ីលដែលកូរ៉េខាងជើងបាញ់សាកល្បងនៅថ្ងៃអាទិត្យគឺជាមីស៊ីលដែលគេអាចបាញ់បានពីជើងត្រដែលចល័តពលគឺមិនមែនចេញពីជើងត្រដែលនៅជាប់នឹងដីដូចមុននោះទេបច្ចេកវិទ្យាចុងក្រោយនេះនឹងធ្វើឲ្យរ៉ាដារឬក៏ប្រព័ន្ធខែមីស៊ីលពិបាកនឹងចាប់បានសញ្ញាចល័តរបស់មីស៊ីលកូរ៉េខាងជើងសូមបញ្ជាក់ដែរថាអាមេរិកនិងកូរ៉េខាងត្បូងគ្រោងនឹងដាក់តាំងប្រព័ន្ធខែមីស៊ីលនៅក្នុងទឹកដីកូរ៉េខ
ជាតិដើម្បីសិក្សាយុទ្ធសាស្ត្រហៅកាត់ថា របាយការណ៍បានបញ្ជាក់ថាចិនជាប្រទេសដែលកំពុងតែបន្តបំពាក់គ្រឿងសហភាពវុធលឿនជាងគេនៃប្រទេសផ្សេងៗនៅក្នុងលោកជាមួយនឹងថវិកាការពារជាតិប្រចាំឆ្នាំ2016ដែលមានចំនួន14,500,000ដុល្លារទោះជាយ៉ាងនេះក្តីអាមេរិកបន្តស្ថិតនៅចំណាត់ថ្នាក់ទី1លើការចំណាយផ្នែកយោធាដដែលសូមស្រាប់សេចក្តីរាយការណ៍របស់គួយគុនធារ៉ាដែលវិទ្យុយើងបានចាប់ផ្សាយ គឺនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសដែលលោកចនស៊ីបម៉ាន់នាយកវិទ្យាស្ថានអន្តរជាតិដើម្បីសិក្សាយុទ្ធសាស្ត្របានបង្ហាញរបាយការណ៍ប្រចាំឆ្នាំ2016ស្តីពីសមភាពកម្លាំងយោធានៅក្នុងពិភពលោកតាមលោកចន
ប្រចាំមនុស្សកំពុងបាត់បង់បន្តិចម្ដងបន្តិចម្ដងនៅឧត្តមភាពបច្ចេកវិទ្យាយោធាដែលខ្លួនធ្លាប់មានពីមុនមករបាយការណ៍របស់ISS បានបញ្ជាក់ថាតាំងពីអាស៊ីបានបង្កើនការចំណាយយោធាទ្វេដងលើអឺរ៉ុបក្នុងឆ្នាំ2012មកការចំណាយក្នុងវិស័យនេះនៅអាស៊ីបានបន្តកើនឡើងជារៀងរាល់ឆ្នាំក្នុងរង្វង់ពី 5 ទៅ 6%តែបើនិយាយជាលក្ខណៈទូទៅនៅទូទាំងពិភពលោកក្នុងឆ្នាំ2016វិញការចំណាយក្នុងវិស័យយោធាមានការធ្លាក់ចុះចំនួន 0.4% តំបន់ដែលបានកាត់បន្ថយចំណាយយោធាគឺតំបន់មជ្ឈិមបូព៌ាដោយសារតែតម្លៃប្រេងឆៅធ្លាក់ថ្លៃខ្លាំងពេករបាយការណ៍របស់ IISS ឲ្យដឹងថាទ្វីបអាស៊ីបានស្រូបយកជាង1/3នៃការចំណាយយោធាសរុបក្នុងលោកក្នុងនោះថវិកាយោធាចិនតែម្នាក់ឯងក្នុងឆ្នាំ 2016 មានដល់ ទៅ 145,000 ដុល្លារ យ៉ាងណាក៏ដោយអាមេរិកបន្តថាត់ចំណាត់ថ្នាក់ទី1ដោយមានថវិកាយោធាចំនួន 64,500 លានដុល្លាររុស្ស៊ីថាត់ចំណាត់ថ្នាក់ទី3 ជាមួយនឹងទឹកប្រាក់យោធាចំនួន 58,900 លានដុល្លារប្រទេសអារ៉ាប៊ីសាអូឌីតជាមួយនឹងទឹកប្រាក់ 56,900 លានដុល្លារអង់គ្លេសចំនួន 52,500 លានដុល្លារឬមួយក៏បារាំងចំនួន 47,200 លានដុល្លាររបាយការណ៍របស់ IISS ដដែលបានបញ្ជាក់ថាចិនដែលពីពេលមុនពឹងតែលើកម្មវិធីយោធាក្នុងចំនួនសហភាពសូវៀតឬមួយរុស្ស៊ីសពថ្ងៃបានផ្ដើមងាកទៅពឹងលើការស្រាវជ្រាវការអភិវឌ្ឍនិងការសាងសង់គ្រឿងសព្វាវុធជាមួយនឹងបច្ចេកវិទ្យារបស់ខ្លួនវិញម្ដង លើពីនេះចិនក៏បានផ្ដើមលក់គ្រឿងសព្វាវុធរបស់ខ្លួនទៅបរទេសដែរសម្រាប់ក្រុមប្រទេសអឺរ៉ុបខាងកើតនិងខាងជើងរុស្ស៊ីនៅបន្តជាប្រភពគួរឲ្យបារម្ភនោះបើទោះបីជាថវិកាការពារជាតិរុស្ស៊ីក្នុងឆ្នាំ 2016មានការធ្លាក់បន្តិចក៏ដោយនៅខាងក្រុមប្រទេសទាំង26ជាសមាជិកបានការឡើងតិចតួចតែមានប្រទេសសមាជិកចំនួន2គឺអេស្តូនីនិងក្រិកបានគោរពតាមកម្មវត្ថុត្រឹមត្រូវដោយចំណាយតែ 2% នៃផលិតផលសរុបក្នុងស្រុកសម្រាប់វិស័យការពារជាតិ ដែលឡាយសហរដ្ឋអាមេរិកវិញប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីថ្ងៃពុធកន្លងទៅបានបដិសេធទាត់ចោលព័ត៌មានដែលចុះផ្សាយរបស់កាសែតដែលថាក្រុមការងារឃោសនារបស់លោកធ្លាប់តែមានពាក់ព័ន្ធទៅនឹងរុស្ស៊ីមុនពេលដែលលោកបានខ្លាយជាប្រធានាធិបតីលោកដូណាល់ត្រាំបានចេញមុខការពារក្រុមរបស់លោកបន្ទាប់ពីទីប្រឹក្សាសន្តិសុខរបស់លោកបានលាលែងចេញពីតំណែងក្រោយការចុះផ្សាយរបស់សារព័ត៌មានដែលថាលោកបាននិយាយទូរស័ព្ទជាមួយនឹង
ដែលបានធ្វើឲ្យអ្នកកសាទភ្ញាក់ផ្អើលខ្លាំងជាងគេគឺការវាយប្រហាររបស់លោកដូណាល់ត្រាំមកលើក្រុមអ្នកសារព័ត៌មានដែលលោកបានចោទថាគឺជាពួកដែលនិយាយកុហក យើងបញ្ចប់ការសង្ខេបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍ ស្ដីពីទំនាក់ទំនងរុស្ស៊ីនិងសហរដ្ឋអាមេរិករុស្ស៊ីបាននិយាយថាការប៉ុនប៉ងណាមួយរបស់សហរដ្ឋអាមេរិកសន្ទនាជាមួយរុស្ស៊ីដោយឈលលើកម្លាំងនោះគឺជាការធ្លាក់នៅក្នុងភាពបរាជ័យសេចក្តីព្រមានោះគឺបានធ្វើឡើងដោយរដ្ឋមន្ត្រីក្រសួងការពារជារុស្ស៊ីគឺជាការឆ្លើយតបទៅនឹងចង្វាយមន្ទីរបញ្ជាការអាមេរិកដែលនៅក្នុងកិច្ចប្រជុំបកសម្ព័ន្ធអូតង់បានផ្ដល់អនុសាសន៍បែបនេះទៅគ្រប់តែប្រទេស 27 ប្រទេសរបស់បកនេះចំណែកឯនាយកអគ្គសេនាធិការនៃកងទ័ពរុស្ស៊ីនិងអាមេរិកបានជួបពិភាក្សាគ្នាលើកដំបូងនៅក្នុងប្រទេសអាហ្សាបាសង់អំពីទស្សនវិស័យនៃកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរសូមស្ដាប់សេចក្តីរាយការណ៍របស់កៅឆាយាដែលវិជ្ជាយើងបានចាក់ផ្សាយ ក្នុងសេចក្តីថ្លែងការណ៍ខ្លួនលោករដ្ឋមន្ត្រីការទូតរុស្ស៊ីសេរហ្គីឈុយគូចង្អុលឃើញថាភាគីរុស្ស៊ីត្រៀមកសាងភាពជាដៃគូជាមួយមន្ទីរបញ្ចកោណប៉ុន្តែការប៉ុនប៉ងណានិយាយជាមួយរុស្ស៊ីដោយអ้างលើកម្លាំងគឺគ្មានអនាគតទេរដ្ឋមន្ត្រីរុស្ស៊ីប្រតិកម្មបែបនេះគឺទល់នឹងសេចក្តីថ្លែងការណ៍របស់សមាភិកអាមេរិកលោកជេមស្មីតីសដែលអះអាងថា
สหรัฐอเมริกาโอตองត្រូវតែប្រកាសនិយមក្នុងក្តីរំពឹងរបស់ខ្លួនហើយទូមានពួកអ្នកការទូខ្លួនឲ្យចរចាជាមួយមូស្គូគឺដោយឈលលើជំហរអាងកម្លាំងថ្លែងក្នុងកិច្ចប្រជុំនៅក្រុងប្រូសែលទៅកាន់សមាភិកីនៃ 27ថ្ងៃក្រោយបានចារនឹងច្បាប់អន្តរជាតិទីតើសេចក្តីថ្លែងការណ៍នោះបានលើកឡើងក្នុងផ្ទៃនៃជំនួបជាលើកទី1បើគិតពីឆ្នាំ2014នៅឯក្រុងបាគូរដ្ឋធានីអាហ្សឺបៃចាន់រវាងនាយអគ្គសេនាធិការកងទ័ពរុស្ស៊ីលោកឧត្តមសេនីយ៍វ៉ាលេរីហ្គេរ៉ាស៊ីម៉ូវនិងនាយអគ្គសេនាធិការកងទ័ពអាមេរិកលោកឧត្តមសេនីយ៍ជូដានហ្វតហើយតាមដែលរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបង្ហាប់ឲ្យដឹងមេតបទាំងពីរនោះពិភាក្សាគ្ន
ប្រធានាធិបតីរុស្ស៊ីបានប្រកាសថាលោកនឹងទៅជួបប្រធានាធិបតីរុស្ស៊ីនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2022នេះនៅក្នុងតំបន់កាណាដាយូធាលោកដូណាល់ត្រាំ់ចែកបានថ្លែងជាច្រើនលើកថាគាត់ចង់ស្ដារឡើងវិញទំនាក់ទំនងជាមួយមូស្គូទាំងផ្កឿនឲ្យពួកមន្ត្រីទាំងខាងបក្សសាធារណរដ្ឋទាំងខាងបក្សប្រជាធិបតេយ្យដែលចាត់ទុករុស្ស៊ីជាប្រទេសគំរាមខ្លាំងបំផុតដល់សន្តិសុខជាតិអាមេរិកាំង កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គម សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ការពិការចាប់ខ្លួនលោកកឹមសុខអ្នកវិភាគសង្គមនយោបាយពីបទញុះញង់និងបរិហាគេគឺមានការចោទជាសំណួរថាតើហេតុអ្វីបានជាការវិភាគនិងការបញ្ចេញមតិបានក្លាយទៅជាការញុះញង់និងបរិហាគេទៅវិញអ្នកតំណាងរាជបកកណ្ដាលបានអះអាងថារដ្ឋបានចំហឲ្យមានសិទ្ធិបញ្ចេញមតិតែការនិយាយកុំឲ្យលើកពីព្រំដែនក៏ប៉ុន្តែបើតាមអ្នកតាមដានការអភិវឌ្ឍសង្គមនិងវិភាគនយោបាយគិតថារដ្ឋាភិបាលមានចន្លោះប្រហោងបើឲ្យគេវិភាគគឺច្បាស់ជា ឃើញពីកំហុសដូច្នេះហើយក៏ប៉ុន្តែរដ្ឋពុំគួរយកច្បាប់នេះទៅសង្កត់ក៏អ្នកវិភាគនិងអ្នកបញ្ចេញមតិនោះទេតទៅនេះសូមស្ដាប់ស្រីលីការបស់ហេញយូដំក្រោយការចាប់ខ្លួនលោកកឹមសុខគឺមានការចោទសួរពីមហាជនមួយចំនួនថាហេតុអ្វីបានជាការវិភាគនិងការបញ្ចេញមតិបែរជាខ្លាយទៅជាការញុះញង់និងការបរិហាគេទៅវិញអ្នកជំនាញច្បាប់ប្រមត្តន៍និងជាអនុប្រធានសមាគមសាលាត្រាជូលោកចក់សម្បត្តិពញ្ញុល ការនិយាយស្ដីរបស់យើងនេះវាធ្វើឲ្យគន់លោកបំពេញទៅលើសិទ្ធិអ្នកដទៃទៅលើសេរីភាពទៅលើកិច្ចយុត្តិធម៌ទេដោយសារថាការនិយាយស្ដីរបស់យើងនេះវាធ្វើឲ្យគន់លោកបំពេញទៅលើសិទ្ធិអ្នកដទៃទៅលើសេរីភាពទៅលើកិច្ចយុត្តិធម៌ទេណាហើយការបរិហាគេនេះគឺផ្ដោតសំខាន់នោះគឺវាអត់មានការពិតហើយតែគណៈអត់ការពិតយើងជាតែចោទគេស្ដីប្រាស់ឬក៏បញ្ចេញមតិដោយមិនមានមូលដ្ឋានការពិតច្បាស់លាស់ហ្នឹងហើយគឺជាបទបរិហាគេហើយ រដ្ឋាភិបាលបានទូលាយសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងការសរសេរក្នុងការនិពន្ធផ្សេងៗរបស់ប្រជាពលរដ្ឋគ្រប់រូបក៏ប៉ុន្តែវាស្ថិតនៅក្នុងក្របខ័ណ្ឌព្រំដែនដែលរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់នានាកម្រិតជូនក៏ប៉ុន្តែការវិភាគការនិយាយរបស់អ្នកវិភាគដែលមិនឯករាជ្យនិយាយលើសព្រំដែនរហូតដល់ធ្វើការមូលបង្ខំរហូតដល់បរិហាគេអានឹងវាចូលច្បាប់ព្រំដែនហើយ ជំរាបជូនអស់លោកវិតាជ្រាបកុំឲ្យយើងច្រឡំទៅឲ្យតែនិយាយគឺសិទ្ធិបញ្ចេញមតិមិនមែនទេសិទ្ធិបញ្ចេញមតិវាមានព្រំដែនរបស់វាបើនិយាយក្រៅព្រំដែនអានឹងវាចូលប្រព្រឹត្តល្មើសច្បាប់ហើយបណ្ឌិតជួនបុត្របន្ទិញអ្នកស្និទ្ធនឹងលោកកឹមសុខនិងជាអតីតបណ្ដាញប្រសងឯករាជ្យដើម្បីយុតិធម៌សង្គមឆ្លើយតបខ្ញុំរងពោ
ឬមួយក៏ធ្វើបាបអ្នកដទៃហ្នឹងគឺអញ្ញាញឹងគឺបណ្ឌិតមហើយហ្នឹងវាបណ្ឌិតខុសច្បាប់ហ្នឹងវាអាចជាប់ពន្ធនាគារទីក៏តែមានវិន័យជាប្រាក់ទេប៉ុន្តែយើងមើលអត្តន័យគឺជំនួយយើងជំនួយហើយនឹងបរិហារគេត្រូវមានឆន្ទៈទុច្ចរិតហ្នឹងគឺជាលើមួយដ៏សំខាន់បើមានឆន្ទៈដែលនិយាយអ្នកដែលធ្វើហ្នឹងគឺមានឆន្ទៈមួយទុច្ចរិតទី 2 ខែច្បាប់ក្នុងសង្គមប្រជាធិបតេយ្យបើកណ្ដាលយើងនិយាយអំពីការបញ្ចេញមតិគឺការប្រើប្រាស់សិទ្ធិនៃសិទ្ធិនោះគឺជាសិទ្ធិមួយដែលសហព័ន្ធត្រួតដោយរដ្ឋធម្មនុញ្ញហើយគឺជាសិទ្ធិមួយដែលបានចែងនៅក្នុងសេចក្តីប្រកាសជាសកលស្ដីអំពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅឆ្នាំ 1948ដែលយើងនិយាយអំពីសិទ្ធិនយោបាយហើយនិងសិទ្ធិបុរសអញ្ចឹងបើសិនតែយើងមើលនៅក្នុងក្របខ័ណ្ឌអន្តរជាតិនេះហើយមើលនៅក្
ទេអញ្ចឹងឯងគឺអ្នកដែលបញ្ចេញមតិអ្នកបញ្ចេញយោបល់ហ្នឹងច្រើនតែទទួលការរិះគន់ថាអាជិការយុញងឬក៏អាជិការអបអរគេឈ្មោះលោកសុអេសានមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចយើងស្វាគមន៍អំពីការវិភាកនិងការបញ្ចេញមតិ ក៏ប៉ុន្តែមិនត្រូវឲ្យល្មើសច្បាប់វាទៅជារំលោភឬសិទ្ធិសេរីភាពរបស់អ្នកដទៃឬមួយក៏មូលបង្កាច់បង្ខូចគេរបស់អ្នកដទៃអាហ្នឹងវាមិនមែនជាការវិភាកមិនមែនជាការបញ្ចេញមតិទេច្បាប់កំណត់ឲ្យអត់មានឲ្យសិទ្ធិសេរីភាពជនណាម្នាក់បរិហារគេគេឬមួយមូលបង្កាច់គេទេគេឲ្យតែបញ្ចេញមតិទេដូចតែបញ្ចេញមតិមិនមែនជាមូលបង្កាច់មិនមែនជាវិភាកទេបដិជនបុត្របន្តិញ ហើយតែយើងក៏និយាយពីបញ្ហាសង្គមខ្មែរបើកាលណាយើងនិយាយពីបញ្ហាវាមានរូបមន្តណាក៏ខ្ញុំថាទីទីផ្សេងមិនបានទោះព្រោះបើយើងវិភាកទៅលើបញ្ហាវិភាកទៅលើចំណុចអវិជ្ជមានប៉ុន្តែវានឹងប៉ះទៅលើចំណុចខ្សោយចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលហើយដើម្បីកុំឲ្យប៉ះទង្គិចជាមួយនឹងរដ្ឋាភិបាលទៅអាសូតគម្ពីរមិនបានទោះសូត្រគម្ពីរសូត្រមេត្រាអីចឹងទៅដូចមេត្រាតាមប្រាំជាពុរដ្ឋឲ្យឃើញអញ្ចឹងមេត្រ
ក្នុងនេះសម្បូរច្បាប់600ចំណុចដែរហើយសម្បូរកម្ពីសម្បូរទិសដីតែការអនុវត្តវិញបើយើងនៅតែបន្តសូត្រទិសដីតទៀតមានបានប្រយោជន៍នៅក្នុងសំដៅឆ្នាំមួយហ្នឹងអញ្ចឹងអាត្មាមិនទៅជាគ្រប់គ្រងវិធីកុំឲ្យប៉ះបញ្ហាទេអាត្មាគ្រប់គ្រងជំហរមួយរយទៅរយវិធីទៅលើបញ្ហាឲ្យរកដំណោះស្រាយទោះបីជាយ៉ាងណាក៏ដោយចុះចំពោះលោកអ៊ូវរៈដែលធ្លាប់ត្រូវបានគណៈបកកណ្ដាលអំណាចប្តឹងរួចមកហើយដែរយល់ឃើញថា ការចាប់ខ្លួនលោកកឹមសុខដាក់គុកពីបទញុះញង់គឺជារឿងមិនត្រឹមត្រូវនិងមិនសមហេតុផលអ្នកធ្វើការក្នុងវិស័យសង្គមស៊ីវិលជាច្រើនឆ្នាំរូបនេះគិតទៀតថាបទល្មើសបរិហាគេ
ដែលមានចំនួនច្រើនជាងគេគឺគួរតែមានយន្តការសម្រាប់សម្រួលយកយល់គ្នាដូចជាការប្តឹងឲ្យមានការសុំទោសជាសាធារណៈការប្តឹងឲ្យដកពាក្យសម្ដីវិញឬប្តឹងទាមទារសំណងដល់តិចតួចត្រឹមប្រាក់ប្រដាប់ក្តីឬប្រាក់សំណងសម្រាប់ជួលមេធាវីបានហើយ ហើយមួយទៀតជាទូទៅការនិយាយច្រើនវារមែងតែមានខុសខ្លះអញ្ចឹងហើយគួរប្រកាសសិនពីដល់សំណេចសាធារណៈវិញគឺកាប់ដល់ឱកាសមួយសិនហ្នឹងគឺជារឿងល្អមុនដំបូងអ្នកដែលចង់ដឹងឬមួយក៏អ្នកដែលត្រូវបានគេបរិហារហ្នឹងក៏អាចដល់ឱកាសឲ្យសុំទោសជាសាធារណៈនឹងគឺជាការស្ដង់ហ្នឹងគឺចង់តែប៉ុណ្្នឹងស្ដង់ឲ្យសុំទោសជាសាធារណៈហ្នឹងគឺមានលក្ខខណ្ឌមួយដែលសំខាន់បំផុតដើម្បីការពារភាពសាធារណៈគឺជាការចង់បានមួយដែលធំជាងគេរ
ลูกสาวอีสานเนี่ยน้องปีกนักปะการนำนายเพียงเงี้ยเจ้าการเงี้ยเจ้ามันคู่เอาจะการปัญหาการเงี้ยนุ๊กคือเมียแต่เนี่ยวิเคราะห์นักวิเคราะห์มันตรมตรึงแต่ตามการเจาะสไลด์ใช้หนึ่งทัดหนึ่งขนมกรอบคำสมบัติน้ำวิอัพเมียนตำบลอัพเมียนกาเฟียสมน้องโดยแต่ลึกหลังทัดจานุตีไอ้บ่อยยืนจังระบายชั่วหายบ่จังเจรับทำบาร์เจ็บบุกเรียรับทำบาร์เจ็บหน้าผักกันนานอีกจังระบายอันนั้นจงกลมคลายทางวิอัพ ปีเตียสมนองจานศาสตราจารย์วัชิสานโยบายบัณฑิตจันดีบอลยืมเงินกูแก่ระบบกรมเนี่ยเป็นเชิงเกษตรแต่ยืมเงินกรมเกษตรทั่วพนักเชิงเจ้ากูเป็นเจ้าที่ทาที่มุ้ยคือยืมแต่งเงินกูการหายดับใบมันเอาปากบอลแต่ต่อสั้นบาร์รอดอำนาจโนโลกมันเป็นจับเบาชมพอที่ถูกใบชิมประกอบด้วยวิชีชีวะขัดด้อยก่อนโน้ตแต่เราถัดมาเป็นอำนาจนั่งโน้ตแต่อายุรกจันล็อก ดังใบชอบการบ้านได้ฉันสู้ท่าทางยืมเงินกูการฉันไม่คลาดกูการที่มุ้ยได้ขนมเนียมยืมฉันเอาไปลอยฉันบ้านยืมตั้งชอบนู้นกรมเศรษฐพอไปชีวิตขนมเนียมฉันเนี่ยลอยกลุ่มนั้นต้องการเลือกจีกลุ่มนั้นจะได้ที่มุ้ยที่ปีคือยืมไปเจอเลือกพอจางได้ยืมบ้านรกคืนพอจางไปอ่อนนู้นคือที่มุ้ยการเจียงจีกาการเชื่อจะได้เลือกประเทศอันบอดนามุ้ยเลือกจำอันบอดนามุ้ยให้สมัยจะได้มีที่จะอ่านได้ในขนมอาการที่เจ๊ที่มันโตมันโต ក្រុមអ្នកវិទ្យាសាស្ត្រដែរក្រុមអ្នកគេហៅថាអ្នកស្រាវជ្រាវបែបអសកម្មក្រដែរហើយទីពីរទៀតគឺផ្នែកទៅលើការមើលឃើញនៅក្នុងស្ថានភាពការវិវត្តនៃប្រទេសជាតិក៏ដូចជាបញ្ហាទាក់ទងទៅនឹងសង្គមនយោបាយហើយឆ្លុះបញ្ចាំងអំពីការប្រឆាំងរួមរបស់ជាតិនិងប្រជាពលរដ្ឋរបស់ប្រទេសមួយនោះទៅនឹងទីពីរឆ្នាំទី3ទៀតទាក់ទងទៅនឹងការលើកឡើងក្រោយបញ្ហាទាំងអស់គឺទាក់ទងជាមួយបញ្ហាសង្គមជៀសវាងនឹងការវិប្រហារទៅល
ក៏ត្រូវបុគ្គលនោះក្រុមនោះហើយសេចក្តីតនានេះគឺដើម្បីប្រជាយរបស់ក្រុមណាមួយផ្សេងទៀតឬក៏បុគ្គលណាមួយផ្សេងទៀតប្រសិនបើធ្វើការពីប្រហារដោយជាលក្ខណៈដោយទៅលើផលប្រយោជន៍របស់សង្គមអត់ទៅបីជាការលើកឡើងចាស់មួយក្តីចាំទូនីតិក្តីក្រុមប៉ាមួយក្តីទាំងអស់នោះមិនបានចាត់ទុកជាការវិបហានយើងក៏ឬក៏ការធ្វើឲ្យមានខូចកិត្តិយសឬក៏ហៅថាសម្បត្តិហាគេទៀត បាទចំណុចទី4ទៀតការលើកឡើងទាំងអស់នេះត្រូវឲ្យឆ្លុះបញ្ចាំងអំពីទស្សនៈនរបស់សង្គមហើយត្រូវប្រាប់ថាភាសាមួយដែលបង្ហាញឲ្យមានភាពសមរម្យហើយមានអត្រាមសីលធម៌ក្នុងនាមវិជ្ជាជីវៈជាអ្នកផ្ដល់ជាគុណធម៌នយោបាយអនុប្រធានសមាគមសាលាត្រាជូនិងជាអ្នកជំនាញច្បាប់ប្រមត្តន់លោកចក់សម្បត្តិ ការបច្ចេកទេសនឹងយើងគួរតែបដោតទៅលើការគោរពច្បាប់យកច្បាប់ជាគោលហើយបើសិនជាគូគំពីព្រំដែននៃការកំណត់របស់ច្បាប់នឹងវាប្រៀបដូចជារបងផ្ទះអញ្ចឹងដែលខណ្ឌព្រំចែករវាងផ្ទះម្ចាស់ផ្ទះទីហ្នឹងហើយបើយើងរំកិលព្រំហ្នឹងវាទៅជាមានការរំលោភបំពានហើយអញ្ចឹងយើងត្រូវស្គាល់អំពីព្រំដែនហ្នឹងឲ្យច្បាស់ហើយជាចំណុចបោះខ្ញុំអ្នកច្បាប់ទីអ្នកវិភាគឬក៏អ្នកបច្ចេកទេសអីក្តីយើងគួរស្វែងយល់អ្វីដែលជាក្របខ
ឬមួយក៏យល់អីឬជឿអីទេប៉ុន្តែគេទៅយល់ឲ្យក្មេងនឹងចេះគិតខ្លួនឯង
ទីលានប្រជាធិបតេយ្យដែលបច្ចុប្បន្នមានទីតាំងស្ថិតនៅក្បែររមណីយដ្ឋានវត្តភ្នំនិងត្រូវបដូរទៅកាន់ទីតាំងថ្មីដែលស្ថិតនៅក្នុងខណ្ឌឫស្សីកែវចម្ងាយប្រមាណជា 6 គីឡូម៉ែត្រពីកណ្ដាលទីក្រុងភ្នំពេញបច្ចុប្បន្នទីលានដែលធ្លាប់គណៈបកប្រឆាំងប្រើប្រាស់នៅក្នុងការធ្វើមហាបាតកម្មការប្រឆាំងពីពាន់13នោះកំពុងត្រូវបានគេទុកចោលឬក៏បានខ្លាចទៅជាទីលាននៃការសំចររបស់ជនអនាថាស្នាក់នៅទៅហើយតទៅនេះសូមស្
ទន្ទឹមនឹងការដ្ឋានសង់សង់ទីលានប្រជាធិបតេយ្យថ្មីកំពុងតែចាប់ដើមធ្វើដែលស្ថិតនៅក្នុងសង្កាត់គីឡូម៉ែត្រ 6 ក្នុងខណ្ឌឫស្សីកែវនោះទីលានប្រជាធិបតេយ្យចាស់ដែលស្ថិតនៅក្នុងខណ្ឌដូនពេញអេណេះវិញកំពុងប្រែក្លាយទៅជាទីលានក្នុងការសំចតរបស់ជនដែលគ្មានទីពឹងមួយចំនួននិងក៏ជាទីកន្លែងលេខកីឡារបស់ប្រជាពលរដ្ឋជាកន្លែងសំចតរជនរបស់ឈ្មោះឯកជននិងជាទីកន្លែងរបស់កម្មករសំណង់ជួបជុំគ្នាផងដែរខ
ក្រុមហ៊ុនមកសម្រាប់លេងតិចតិចទៅគាត់ថាវាយកវាយកហត់នៅមកទលេគាត់ថាសម្រាប់នៅលីនប្រជាតៃចាស់ដែលមានផ្ទៃក្រឡាជាងមួយហិកានេះបានប្រែទៅជាគ្រឿងក្រំសម្បកស្មៅដុសគ្រីនស្វិតនៅលើអត្តកាឡាខណៈដែលនៅក្រោមស្លឹកឈើនានាបានប្រែខ្លាយទៅជាទីជំរករបស់មនុស្សមួយចំនួនដែលភ្នាក់ច្រើនគឺជាអ្នករើសអេចាយអ្នករត់ម៉ូតូឌុបឬរ៉ឺម៉កកង់3សម្រាប់នៅពេលថ្ងៃ สมัยฟงสเตอร์ยังเดินในบ้านใบไทยครูฮาริบัตบอมมันอะไรนี่ยังเรียนครูซาถือบาปไปตอบให้ยังล้างมันแน่นอนบ่ไอ้บอมมันอะไรนี่เรียนอะไรครับบอมเรียนแต่ไอ้นี่ใช่ไหมใช่แต่บอมไม่ชุบชุบมวยบอมบอมเลยใช่ครับมวยครับเนี่ยใช่ไหมใช่ ไอ้บ้องท่านนี่งานในนาสำรานเลยนะเรียนเรียนเตรียมไปยกล้างสำรานเลยเชยเลยใช่บ้องเรียนในกลางเลยนั่นเรียนในข้อเรียนในข้ออาเรียนตัดจิตโยพอไปโฮมานบ้องยมเนื้อแพ้บุญพรามเชนเอาบ้องยมเนื้อแค่กระพุ่งทอมบ้องให้ไม่ตันบ้องเนื้อหนิชมอดาวเตงเอจายดำใบจำชีวิต ดอกโอกาบอลมอบมอบินาไปยนต์แต่แค่เว้ยอ๋อให้เนี่ยผลิตได้ยังไงเทมันอะไรนั่งเด่นนะที่ทำมาคุณทำอะไรไรเนอร์ยังไงอะไรยังไงเด่นจะรู้เรื่องนั่นหนึ่งนะทำสกันแต่บัตรแต่งมันอะไรบัตรแต่งกันปะต้องเคยเก็บต้องเคยเก็บนั่งเป็นแต่ไอ้บ้านทำน้องอะไรบ้านเอาถือแต่เอาแต่งบ้านอะไรเถอะ ปกติอย่างนี้คือเจเนตตายจำนวนสลบมอบปิตามันดาแค่นี้ดำใบมอกสบายรอกกลางอิทเวอร์ในขนมที่กรงฟรมเพิ้งเนี่ยคลาสเจเนตสมเตียนเนี่ยคลาสติสคือเจเนตเรย์เอจายหายเนี่ยคลาสติสคือจิจุนอนาถาได้ขมิ้นตีปังโต๊ะแต่ซอปกติรู้เนื้อหรือติเลนโปรจิตปไตยนี้ตายเนื้อเลือกกำราเชื้อนั่งกระดาษกระต้องถ้วยเชี่ยกำราเด็กหากรอบนั้นดับได้แม่เชื้อนั่งต้องสำหรับบังคำดาวทั้งไงนั่งสันสามเนื้อไปหยุดใต้ปนน ตอนเตยจอดมาเรียงเปลี่ยนเตยจมเตยไหลเนาะหอยในนี้จะทนายทนายเตยยกยมจริงเติมร้านเนาะหอยบาดหอยดาวเปย์ยงปลำหลังจังเมาบาดจึงบาดได้กลายเป็นคนนึงนะมาบังบาดจึงมันร้องปรามรอย นุ่มปรามรอย หอยเปลือกเงี้ยโจรมวยตึ๊บ
tăng sư bu có tăng sư bu bao khóa mà buồn rồi trái ban đấy bông rồi này trái ban này bông đang mà hồ mà hồ ai khóa dương tinh ai khóa ở đây nhận ra rồi rồi và do tinh gì à mình lấy tinh rồi hai ban mà ai mà nó chơi tự dương rồi ngày tìm mới mà trái mà hồ mai hồ mà luôn ขณะដែលទីលានប្រជាធិបតេយ្យចាស់កំពុងខ្លាយទៅជាទីស្នាក់អាស្រ័យរបស់ជនអនាថាឬក៏អ្នកគ្មានទីពឹងមកកាន់ទីក្រុងភ្នំពេញនេះទីលាននេះនឹងប្រែខ្លាយទៅជាសួនច្បារឬអាគារប្រជាកម្មនាពេលខាងមុខនេះខណៈដែលទីលានប្រជាធិបតេយ្យថ្មីនឹងត្រូវបានបដូរទៅកាន់ទីតាំងថ្មីដែលមានចម្ងាយប្រមាណជា 6 ដែលកាលនោះជាមហាបតកម្មទាំងយុទ្ធទាំងថ្ងៃដើម្បីទាមទារឲ្យមានការរាប់សម្លាប់ឆ្នោតឡើងវិញនោះទីលានប្រជាធិបតេយ្យក៏បានដាក់បំរាមួយរយៈពេលខណៈដែលសកម្មជនអ្នកនយោបាយមួយចំនួនក៏ត្រូវបានចាប់ខ្លួននិងចោទប្រកាន់នៅក្នុងបទទៅរំដោះទីលានប្រជាធិបតេយ្យដែលកាលនោះត្រូវបានហុំព័ទ្ធទៅដោយរបបបន្លាលោះពីប្រជាមហាបតកម្មជាតិសមាជិកប្រជាធិបតេយ្យមានមោទនភាពមានកិត្តិយស ទីលានប្រជាធិបតេយ្យដែលមានទំហំ 1200 ម៉ែត្រឬជាង 1 ហិកតាដែលលាតសន្ធឹងនៅចំកណ្ដាលសួនច្បារនៃសង្កាត់ស្រាចោកក្នុងខណ្ឌដូនពេញនេះត្រូវបានសាលាក្រុងភ្នំពេញដែលកាលនោះគឺលោកកែបជេតិមាជាអភិបាលបានសាងសង់ឡើងក្នុងគោលបំណងដើម្បីទុកឲ្យប្រជាពលរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលព្រមទាំងគណៈបកនយោបាយជួបជុំគ្នាធ្វើបាតុកម្មបញ្ចេញមតិឬទាមទារសិទ្ធិសេរីភាពរបស់ពួកគេចាប់តាំងពីខែវិច្ឆិកាឆ្នាំ 2019ក្រោយពីការបោះឆ្នោតជាតិការប្រឆាំងពីបទ13ដែលបានធ្វើឲ្យរំជួលរំជួលពេញទីក្រុងភ្នំពេញស្ទើរតែពេញមួយឆ្នាំតម្រាំដល់មានកិច្ចព្រមព្រៀងបញ្ចប់ចំនួននយោបាយការពីឆ្នាំ2015នោះហើយទើបប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនការពីដើមខែធ្នូឆ្នាំ2006បានសម្រេចបដូរទីតាំងទីលានប្រជាធិបតេយ្យចាស់នេះទៅកាន់ក្រៅក្រុងវិញដោយលើកហេតុផលថាតំបន់ទីលានប្រជាធិបតេយ្យចាស់នេះបានបង្កការរំខានដល់ភ្នាក់ងារទេសចរជាតិនិងអន
ការថានសាងសង់ទីលានប្រជាធិបតេយ្យថ្មីបានចាប់ផ្ដើមធ្វើតាំងពីដើមខែកុម្ភៈឆ្នាំ2017នេះមកម្លេះតាមគម្រោងទីលានប្រជាធិបតេយ្យថ្មីនេះនឹងត្រូវផ្ដូរឈ្មោះទៅជាសួនច្បារប្រជាធិបតេយ្យវិញ តាមគម្រោងលើកពីការសម្ដែងមតិសួនច្បារប្រជាធិបតេយ្យថ្មីសម្រាប់ប្រជាពលរដ្ឋកំសាន្តលេងនិងហាត់ប្រាណផងតែទោះយ៉ាងនេះក្តីគណៈបកប្រឆាំងនិងសង្គមស៊ីវិលធ្លាប់បានរិះគន់ថាការសម្រេចចិត្តផ្លាស់ប្ដូរទីតាំងថ្មីនៃទីលានប្រជាធិបតេយ្យនេះគឺជាចេតនារដ្ឋបិតការតវ៉ាដែលធ្វើឲ្យសម្លេងរបស់ពួកគេមិនអាចឮដល់សាធារណជនគ្រប់គ្នាដែលផ្ទុយពីខ្លឹមសារដើមនៃការធ្វើបាតកម្មនិងការសម្ដែងមតិខ្ញុំអត់មានប្រាប់
nhóm sáy thả tập đây tí liên ý mình xong vơ chìa kia tí anh ấy chúc ở kia bố rốt đau bây nó màu bị khai tam khai tiền nè nó màu xùm ra lên nơi lưu môi dọc cho là cả លោកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបរាំងអន្តរជាតិ RFI នៅពេលនេះបានដល់វិនាទីចុងក្រោយហើយខ្ញុំសូមអរគុណនៅភ្នាក់ងារភាពរបស់អនឡុកនេះនៅក្នុងការតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរាំងអន្តរជាតិ RFI នៅពេលនេះខ្ញុំសូមណប់និងសាក្រីនៃវិទ្យុបរាំងអន្តរជាតិ RFI សូមអរគុណនិងសូមគោរពលា